Và ngày ní giờ nâng từ công sản nơi cả lại ngôi chất trong Phnom Penh thế Chênh pi thì trong Phnom Penh mình đo 10 màu phó lúc nét nâng rộng khơi còn lại ngôi để bố Penh chất đòi thòng chiết Kshol Borisot xuân ba xóa sạch nâng snam nhầm xâm rạp cửu xa lúc nè Hello, ngày nâng ngày sầm ra, per mẹ ra, dương đại liên công sản tiết ơi. Mà ngày ní dương nâng từ công sản nơi cái lại ngôi chất trong Phnom Penh thế, phần tay phía trên mà nó họ xây bàn chập ròm và chân trong đăng thay cái lại nó nơi cái lại ná, nâng miền ấy class và xôm tới ngõ cái này, cái come on. Mình cua rung long video đi tế, pro crowd tu sna chọp và lúc nét nâng sầm rạch chất nôm cua xa rồi lúc nét từ tí nút nơi trong sọc đà na muối có mình đằngในขนมวิดีโอนี้ยืงหนึ่งนอมและต่างออกนี้ทวีรำนากำซานชิมวยครัวซาระบ่ยืงแต่การโกโก้ฟาร์มได้เจรุมณียทานทอมจีดดอสลอสอาดมันใช้ประมาณปีติกรงพนมเปิงสำหรับเนี้ยได้ทวีการเป็นมวยสัปดาห์โดยชิบุยยืงเปเวลียจงสัปดาห์คือจีเปเวลียดอมินำไลบ่มพอดขนมการจูบจุมครัวซาบอกเกิดในสนามอย่างเยี่ยมนั่งอนุสาวรีย์ได้ทรงใบแต่ลุยปนม่านก็มันอาจติงบานได้ให้ทั้งไงนี้ส้มเอายืงน้อมลูกเนี่ยtừได้เลี้ยงจมูกขี้เนี่ยvàการฟื้นดำนาบ่ยืงคือจับดามในมองว่าให้ชีประมูลปรึกโดยเช่นดำนาปีช่วยจังหวะเตยมุนนึงตะดอลโกโก้ฟาร์มยืงเตยฉลองตุกดอได้จำนายเปประให้ชีหมกเพนตีบ่ให้เตสเพียบในเรือดองทะเลนั่นเนื้อเปปรักคือปัจเจียสรสอาดจีคลั่งชอลตรเจียบาดเมสลาลอระลอกตึกเบาะติ๊กอะไรนี่ยังฟื้นดำนาแต่ตามจุดดองvàจีตุดองยังจีตามเพลเจียเตยอะไรนี่ยังฟื้นดำนากับสารไอ้ยังจีตามตุกยังสมเมื่อการฟื้นดำนายังตามตุกนี่มาดองอ๋อนี่สลางมาvà sả lang mẹ tụt đo tê chả lòm tụt à thế là nó cái hai số tụt to ấy nó cái mẹ hai sả lang cái hai sả long nó ngày cho nơi tụt ổ đi chấm non muốn sả lang tại cái chè đó 7 ngày lại đi dừng phi đồng nào đại liên từ khangโกโก้ฟาร์มปันตายยังตุกที่โชว์ว่าเตยฉลองตุกเลื่อนให้ก็ยังประโดนปริยากาในการโฆษณาในติดเพียบตามหมดตึกมาดองว่าเลยนะโกโก้ฟาร์มบ่าเลยสลางtranh nằm nào từ hơi đi dự trình từ một ven bàในในขนมนุฟองได้ก็โกนกดเชียงเลยกำซานในขนมลานยาริเรียให้สมเล็กโดริเรียจังหนูให้บานฟื้นเอาดมนากำซาระบอยืงกันแต่เมียนอาตนัยเปคลาสิกได้ซกเหมือนแมนสตัดในเลือตีได้ยืงแต่ดอเตปนแต่สตัดในขนมอารอมเนี้ยได้ฟื้นดมนาจีมวยยืงเลยนี่ยังโดตะกงลามยังมันเนี้ยอ๋อแล้วยึดมาแล้วมาดอโกโก้ฟาร์มให้จังจับมองไงตรองแบบตีบพอดยึดมาหมดดอโกโก้ฟาร์มเอาไว้ได้เตะเนกดำบงเก๋คือดำโดงจีจัวสระอาดอมตามดงเพลย์ให้เพลย์ใบตองทมตัวเลี้ยดำชื่อป้อใบตองชอลบริสุทธิ์ให้ปริยากะคือสงบสงัดคือออยอารมณ์บานเนยฮอตปีกาเงียบานรลีบัดมวยรมปิดดาวนี่ให้ดาวเฉลยกรัมเป็นมาดอเพลียมยืงมันตัวปริญญาปริญญาเตอตัวเตียนหาเต้ดำบงแล้วยืงจีกองจุ่มวิญญาณมณียทานให้กรุบขณีมีอารมณ์รีดีนะดาวทุเรนบาเมียนลานเชิญคือโจทย์ของแท้
តបមកយើងក៏ដើរទស្សនាសួនកុមារនិងកន្លែងសម្រាប់ជាច្រើន ព្រែកធម្មជាតិបាទមិញគេឡើងមកចុះវិញហើយខ្ញុំទៅឡើងបាទកណូតអីធំដែរទូបាទដោយតែបងប្អូនបានឃើញហើយថាបរិយាកាសនៅកន្លែងនេះស្អាតស្ងប់ស្ងាត់ខ្យល់អាកាសល្អទីធ្លាធំទូលាយអញ្ចឹងនេះខ្ញុំមកនេះលើកទី2ហើយបាទកាលពីលើកទី1ហ្នឹងនៅក្នុងថ្ងៃទី7ខែ12ឆ្នាំ2024បាទជិតដាច់ឆ្នាំចូល2025ហើយឥឡូវនេះដើមឆ្នាំ2026បាទនៅថ្ងៃទី7ខែ1ខែមករាឆ្នាំ2026បាទឃើញថាខ្ញុំមកបានមួយឆ្នាំហើយបាទមួយឆ្នាំមួយខែគិតថ្ងៃនេះមួយឆ្នាំមួយខែគត់នេះបាទហើយ គ្រប់ជ្រុងនៃទីនេះសុទ្ធតែជាកន្លែងដែលថតរូបដ៏ស្រស់ស្អាតបានមិនថាមើលទិសណាទីណាទេក៏មានទេសភាពគួរឲ្យចង់ថតរូបបាទជាខ្លាំងអ្នកដែលចូលចិត្តថតរូបទៅកន្លែងនេះត្រូវតែហ្មង កាត់កន្លែងនេះបង្ហាញពីកន្លែង playground ដាក់មេលេងបាទទីឆ្នៃក្រោយពីដើរលេងអស់មួយរយៈមួយសន្ទុះមកដល់ពេលដែលពោះយើងចាប់ផ្ដើមឃ្លានហើយ ឥឡូវនេះយើងម៉ោង12ជាងហើយបានកំងមកហូបហើយពងរៀបចំញ៉ាំអីបាទពងរៀបចំញ៉ាំអាហារថ្ងៃត្រង់បាទហើយនៅកន្លែងនេះឃើញថាមានមនុស្សមកទទួលទានច្រើនបាទក្រុមដើមឈើពងទឹងនេះមកហូបមកថែមទៀតហើយបាទការទទួលទានជុំគ្នានៅបរិយាកាសបែបនេះបានធ្វើឲ្យអាហារមួយពេលនេះក្លាយជាអនុស្សាវរីយ៍ដ៏មានតម្លៃហើយក្នុងបរិយាកាសបែបនេះពិតជាជាតិណាស់បាទមានជាតិណាស់ បាទមិញយើងហូបបាយហើយម៉ោង12ជាងតិចតួចសម្រាប់រហូតដល់ឥឡូវម៉ោង3ជាងបាទសម្រាប់ដល់ម៉ោងជាងឥឡូវនេះយើងបានបន្តដំណើរទៅមុខទៀតបន្ទាប់ពីទទួលទានអាហាររួចយើងក៏បានបន្តជិះកង់ដើរលេងនិងថតរូបនៅកន្លែងផ្សេងហើយនៅទីនេះក៏មានទាំងសួនធម្មជាតិភោជនីយដ្ឋាននៅលើទឹកកន្លែងជិះទូកសួនកុមារទីធ្លាធំទូលាយសម្រាប់ក្រុមគ្រួសារហើយអ្វីដែលពិសេសនោះគឺការចំណាយមិនខ្ពស់ទេបាទហើយធ្វើដំណើរក៏មិនឆ្ងាយពីក្រុងភ្នំពេញប៉ុន្មានដែរប៉ុន្តែទទួលបាននូវសេចក្តីសុខពេញបេះដូង នេះឆក់ចង់មែនតួនេះមានឡើងតួបងបានឯនោះកង់ក្នុងអត់ដាក់ទៅហើយ សុំគេធ្វើតកង់ បាទនេះគ្រាន់តែជាការបង្ហាញមួយផ្នែកតូចប៉ុណ្ណោះនៅវគ្គបន្ទាប់យើងនឹងនាំលោកអ្នកទៅស្គាល់ Coco Farm ឲ្យកាន់តែលម្អិតជាងនេះទៅទៀតហើយប្រសិនបើលោកអ្នកកំពុងតែស្វែងរកកន្លែងសម្រាប់គ្រួសារនាំគ្រួសារទៅលេងឬមនុស្សជាទីស្រឡាញ់ទៅសម្រាកបាទនៅ Coco Farm នេះអាចជាជម្រើសមួយដែលអ្នកមិនគួររំលងជួបគ្នានៅវីដេអូបន្ទាប់